លូចស្រឡាញ់គេម្នាក់អើយដឹងហើយវាពិតជាឈឺចាប់តែនៅតែបន្តព្រោះហាមមិនស្ដាប់បេះដូងងប់ងល់នឹងគេដឹងថាមិនអាចទៅរួចតែនៅតែលួចស្រឡាញ់គេព្យាយាមឈប់ខ្វល់ឈប់គិតធ្វើមិនបានទេស្នេហ៍គេទាំងគ្មានសង្ឃឹមតើគូកាត់ចិត្តកាត់ចិត្តកាត់ចិត្តបែបណាទៅបើបេះដូងនៅស្រឡាញ់គេខ្លាំងយ៉ាងណឹងគូធ្វើយ៉ាងណាបើបេះដូងត្រូវក៏គេម្លឹងលឹងបើមានអ្នកដឹងជួយប្រាប់ផងបានទេកាត់ចិត្តកាត់ចិត្តកាត់ចិត្តបែបណាទៅខ្ញុំមិនចង់នៅទ្រាំឈឺចាប់តទៀតទេខ្ញុំចង់បាញ់ឈប់នៅចិត្តស្រឡាញ់ដល់ចេញពីគេតែមិនដឹងទេថាគួរធ្វើបែបណាបែបណាទៅបើ
បេះដូងនឹងស្រឡាញ់គេខ្លាំងយ៉ាងណឹងគូធ្វើយ៉ាងណាបើបេះដូងត្រូវ